សួស្តីលោកស្រីអាយ៉ាណាបាទ ចាសួស្តី Before we start, can you tell me? តើលោកស្រីអាចប្រាប់ខ្ញុំពីមុខងាររបស់លោកស្រីបានទេ Yeah, so I'm currently a professor at ចាបច្ចុប្បន្នខ្ញុំជាសាស្ត្រាចារ្យនៅឯវិទ្យាស្ថានបច្ចេកវិទ្យាច័រជាហើយខ្ញុំក៏ជាស្ថាបនិកក្រុមហ៊ុនទើបនឹងចាប់ផ្ដើមមួយឈ្មោះថា Zyro a Robotics company called Zyrobotics. Can you tell me a little bit about អញ្ចឹងតើលោកស្រីអាចប្រាប់ខ្ញុំអំពីក្រុមហ៊ុន Zyro Robotics បន្តិចបានទេ Yeah, so Zyrobotics is about making STEM. ចាក្រុមហ៊ុន Zyro Robotics គឺជាក្រុមហ៊ុនមួយដែលផ្ដោតទៅលើការផ្ដល់លទ្ធភាពឲ្យកុមារគ្រប់រូបអាចមានទំនាក់ទំនងជាមួយនឹងវិស័យ STEM ដូច្នេះហើយអ្វីដែលយើងធ្វើនោះគឺថាយើងបានបង្កើតវាជាមធ្យោបាយឬឧបករណ៍ផ្សេងៗដែលភាគច្រើនគឺឥតគិតថ្លៃនៅតាមប្រព័ន្ធអ៊ីនធឺណិតដែលសិស្សានុសិស្សអាចប្រើប្រាស់ដើម្បីរៀនសរសេរកូដឬគណិតវិទ្យានិងវិទ្យាសាស្ត្រឲ្យបានប្រសើរជាងមុន How to code, get better in math and science. And can you tell me just briefly, the តើលោកស្រីអាចជម្រាបត្រួសបានទេអំពីទំនាក់ទំនងរបស់លោកស្រីជាមួយនឹងអង្គការ NASA So I worked for NASA for about 10 years, and my ចាខ្ញុំធ្វើការឲ្យអង្គការ NASA អស់រយៈពេលប្រមាណជា10ឆ្នាំមកហើយទូនាទីរបស់ខ្ញុំគឺគិតគូរអំពីអនាគតនៃការបង្ហាញពីភពព្រះអង្គានិងធ្វើយ៉ាងណាឲ្យការរុករកកាន់តែឆ្លាតវៃឡើងដូច្នេះយើងនឹងអាចរកផ្លូវទៅកាន់តែឆ្ងាយជាងនេះបន្ថែមទៀតយើងអាចរុករកទីកន្លែងដែលគួរឲ្យចាប់អារម្មណ៍ជាច្រើនដោយមិនចាំបាច់មានអ្នកវិទ្យាសាស្ត្រឬក៏បេសកកម្មដែលត្រូវការកិច្ចអន្តរាគមន៍រាល់ពេលនោះទេដូច្នេះវាគឺជាការងារដែលត្រូវត្រេះរិះដើម្បីឲ្យរកឃើញថាតើយើងនឹងត្រូវធ្វើការងាររុករកឲ្យប្រសើរឡើងវិញនោះយ៉ាងដូចម្តេច figure out how to make rovers smarter. I see. And what are you bringing to the table for? តើលោកស្រីពំនាំអ្វីឲ្យដល់និស្សិតនៅកម្ពុជា So my goal is គោលដៅរបស់ខ្ញុំគឺបង្ហាញទៅដល់និស្សិតថាវិស័យ STEM និងមនុស្សយន្តគឺជាអ្វីដែលលេចធ្លោជាងគេនៅពេលអនាគតហើយខ្ញុំសង្ឃឹមថាខ្ញុំនឹងអាចធ្វើឲ្យពួកគេឃើញពីគុណតម្លៃដែលថាពិភពលោកត្រូវការនិស្សិតដែលអាចធានាថាពិភពលោកយើងទាំងមូលនឹងក្លាយជាទីកន្លែងដែលប្រសើរឡើង to really make sure that our world is a better place. I see. And what are your hopes and expectations, for the Cambodian students? តើលោកស្រីមានក្តីសង្ឃឹមនឹងការរំពឹងទុកអ្វីខ្លះសម្រាប់និស្សិតកម្ពុជាក៏ដូចជាទស្សនៈរបស់លោកស្រីនាពេលខាងមុខ Yeah, my hopes and expectations are that, I ក្តីស see ង្ឃឹម them នឹងការរំពឹងទុករបស់ខ្ញុំគឺថាខ្ញុំចង់ឲ្យពួកគេបានឃើញនៅក្នុងរយៈពេល4ឆ្នាំទៅមុខឧទាហរណ៍ថានៅក្នុងរយៈពេល4ឆ្នាំទៅមុខពួកគេនឹងអាចចាប់យកជំនាញណាមួយនៅក្នុងមុខជំនាញវិទ្យាសាស្ត្របច្ចេកវិទ្យាវិស្វកម្មនិងគណិតវិទ្យាហើយខ្ញុំសង្ឃឹមថាតាមរយៈការចាប់ជំនាញនៅក្នុងវិស័យមនុស្សយន្តពួកគេអាចនិយាយអំពីខ្លួនឯងផ្ទាល់ថាខ្ញុំជឿថានេះគឺជាអនាគតដូច្នេះខ្ញុំជ្រើសយកផ្លូវដើរមួយនេះ I see. Very good. And what do you think of the progress of the Cambodian students? ចំពោះលោកស្រីផ្ទាល់តើលោកស្រីគិតថាដំណើរបោះជំហានទៅមុខរបស់និស្សិតកម្ពុជានៅក្នុងវិស័យ STEM មានដល់កម្រិតណាហើយ I will say I have been very, very impressed with the quality. ខ្ញុំអាចនិយាយបានថាខ្ញុំពិតជាភ្ញាក់ផ្អើលជាមួយនឹងគុណភាពរបស់និស្សិតនិងការចង់ដឹងចង់ឮសំណួរនិងការងឿងឆ្ងល់របស់ពួកគេអំពីប្រព័ន្ធមនុស្សយន្តនៅជំនាន់ក្រោយខ្ញុំពិតជាស្ងើចសរសើរមែនទែនតាក់ទងទៅនឹងប្រវត្តិរូបនិងបទពិសោធន៍ដែលពួកគេមានក៏ដូចជាការជំរុញទៅមុខគម្រោងព្រួយផ្ដើមនៅក្នុងវិស័យ STEM In some cases, pushing forward the STEM initiative. And are there any areas that you see need? តើលោកស្រីយល់ឃើញថាមានផ្នែកណាខ្លះដែរដែលត្រូវការលើកកម្ពស់ So the only areas I see needing improvement is just exposure to all of the resources that are out there. ផ្នែកតែមួយគត់ដែលខ្ញុំយល់ឃើញថាត្រូវការលើកកម្ពស់នោះគឺលទ្ធភាពទទួលបានធនធានផ្សេងៗដែលមានធនធានជាច្រើនដែលនិស្សិតមិនទាន់ទទួលបានហើយពួកគេគួរតែទទួលបានធនធានទាំងនោះ Maybe haven't been exposed to that they have access to. I see. And how far do you think Cambodia? តើលោកស្រីគិតថាកម្ពុជាឈានដល់កម្រិតណាហើយក្នុងវិស័យ STEM So I think that where Cambodia is right now is ខ្ញុំគិតថាកន្លែងដែលកម្ពុជាស្ថិតនៅនាពេលបច្ចុប្បន្ននោះគឺគ្រាន់តែជាកន្លែងចាប់ផ្ដើមតែប៉ុណ្ណោះបើយើងនិយាយអំពីនិស្សិតវិញការអប់រំគឺមានហើយតែខ្ញុំគិតថាអ្វីដែលត្រូវលើកកម្ពស់បន្ថែមទៀតនោះគឺមូលដ្ឋានសហគ្រិនភាព
និស្សិតដែលកំពុងចាប់ជំនាញនៅក្នុងវិស័យ STEM នឹងត្រូវចាប់ផ្ដើមបង្កើតក្រុមហ៊ុនផ្សេងៗនៅក្នុងវិស័យ STEM ដើម្បីធានាថាវិស័យ STEM គឺជាផ្នែកមួយនៃសេដ្ឋកិច្ចខ្ញុំគិតថានេះគួរតែជាជំហានបន្ទាប់ I think that should be the next step. And what role do you think the government or the private sector តើលោកស្រីគិតថារដ្ឋាភិបាលឬវិស័យឯកជនគួរដើរតួនាទីអ្វីខ្លះនៅក្នុងបរិបទនេះ play in this context? I think that you can provide aspects such as seed funding. You can provide ខ្ញុំគិតថាអ្នកអាចផ្ដល់ជាជំនួយនៅក្នុងទម្រង់ជាច្រើនដូចជាការឧបត្ថម្ភមូលនិធិផ្ដួចផ្ដើមជាដើមអ្នកអាចផ្ដល់ជាការទំនុកបម្រុងបឋមបើសិនជាអ្នកជាសហគ្រិនវ័យក្មេងដែលចាប់ផ្ដើមបង្កើតអាជីវកម្មអ្នកត្រូវការធនធានអ្នកត្រូវការទីកន្លែងអ្នកត្រូវចេះស្វែងរករបៀបរៃអង្គាសប្រាក់សម្រាប់ឆ្នាំដំបូងនៃការបង្កើតក្រុមហ៊ុនរបស់អ្នកខ្ញុំគិតថាអ្វីៗដែលសហរដ្ឋអាមេរិកបានធ្វើជាមួយនឹងវប្បធម៌ផ្ដួចផ្ដើមក្រុមហ៊ុនពីឫសគល់ខ្ញុំគិតថាកម្ពុជាអាចធ្វើដូចគ្នានេះដែរ Cambodia can do that as well. I see. And back in the context of the public, what do you think the public should know? បាននិយាយពីសាធារណជនវិញតើលោកស្រីគិតថាសាធារណជនគួរតែដឹងអ្វីខ្លះអំពីវិស័យ STEM I think the public should know and realize that STEM is the future. ខ្ញុំគិតថាសាធារណជនគួរតែដឹងនិងទទួលស្គាល់ថាវិស័យ STEM គឺជាអនាគតវិស័យ STEM អាចជួយឲ្យបុគ្គលម្នាក់ដែលរស់នៅក្នុងតំបន់ជនបទឲ្យទទួលបានជីវភាពមធ្យមខ្ញុំគិតថាវិស័យ STEM គឺជាវេទិកាប្រកួតប្រជែងគ្នាដោយស្មើភាពមួយវិស័យនេះគឺជាអ្វីដែលមានសមភាពដោយសារវាពាក់ព័ន្ធទៅនឹងការគិតនិងការរៀនសូត្រមួយជំហានម្ដង Just learning one step at a time. Okay. And what is your take on the innovation? តើលោកស្រីយល់យ៉ាងដូចម្តេចដែរចំពោះការបង្កើតថ្មីនិងភាពច្នៃប្រឌិតនៅកម្ពុជា So the innovation and the creativity here in Cambodia links to ការបង្កើតថ្មីនិងភាពច្នៃប្រឌិតនៅកម្ពុជាគឺមានទំនាក់ទំនងជាមួយនឹងជនវ័យក្មេងដែលខ្លួនខ្ញុំផ្ទាល់កោតសរសើរពួកគេយ៉ាងខ្លាំងពួកគេហាក់ដូចជាទទួលដឹងថាវិស្វកម្មគឺអំពីការមានភាពច្នៃប្រឌិតវាតាក់ទងជាមួយនឹងការស្វែងរកដំណោះស្រាយទៅលើបញ្ហាដែលមានពីមុនមកហើយខ្ញុំច្បាស់ថាជនវ័យក្មេងនឹងក្លាយជាវិស្វករនិងអាចដោះស្រាយបញ្ហាមួយចំនួនដែលមាននៅក្នុងសង្គម become engineers and solve some of the problems that exist in society. I see. Any advice for ជាបញ្ចប់តើលោកស្រីមានដំបូន្មានអ្វីសម្រាប់ជនវ័យក្មេងជំនាន់ក្រោយ So the one piece of advice I would give is just do it. There are resources out there. ដំបូន្មានមួយដែលខ្ញុំអាចឲ្យបានគឺថាចូលធ្វើវាឡើងធនធានគឺមានហើយយើងអាចរកធនធានផ្សេងៗតាមប្រព័ន្ធអ៊ីនធឺណិតនិងតាមមធ្យោបាយផ្សេងៗអ្នកគ្រាន់តែត្រូវការជំនឿទុកចិត្តលើខ្លួនឯងដើម្បីជំរុញទៅមុខនិងក្រសោបយកវិស័យ STEM ទាំងមូលនេះខ្ញុំពិតជាលើកទឹកចិត្តឲ្យជនវ័យក្មេងជំនាន់ក្រោយបន្តជំរុញទៅមុខហើយប្រហែលពួកគេថែមទាំងអាចបង្រៀនអ្នកជំនាន់មុនពីសារៈសំខាន់នៃវិស័យនេះទៀតផងក៏ថាបាន Perhaps even teach the older generation how important it is. បាទសូមអរគុណលោកស្រីចំពោះការផ្ដល់បទសម្ភាសន៍ជាមួយ VOA ចាសូមអរគុណ